វាបានជាងគេបងចង់រួមក្បែរតើបានទេសុំសួរត្រង់ចុះមាសមេអូនញ៉ាំឯគេបានជាស្អាតអស់ទួងអូនពាក់អាវខើចចាំធម្មតាទេក្បាលពោះមាសមេឃើញហើយឈាមជាមុំរៀងអូនជាស្អាតមែនណាបងប្រាប់ជីវ៉ាលុបស្លាញ់អូនហើយស្លាញ់អូនទៀកខោលហែកលហែកលហែកលហែកលហែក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 ស្លាញ់អូនទៀកខោលហែកខំឆែកឆែកប្រពូខាងខ្វងខោជិនខំនឹងស្រីបាញ់ចិនបាច់ខ្ចីមើលទៅសៀរ៉ូមើលទៅសៀរ៉ូបងអើយស្លាញ់អូនទៀកខោលហែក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 ស្លាញ់អូនទៀកខោលហែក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 ស្លាញ់អូនទៀកខោលហែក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 
Netflix เข้าเหรอเฮ้ย